នេះណោះគឺថាតែចង់កាច់ទុំនោះជ្រុះជ្រុះ វាទុំជ្រើ ទុំចាក់ទូង លេង1គីឡូម៉ាត់1គីឡូ20000ណា ទៅ20000 គីឡូ20000 គីឡូ20000 គីឡូ20000ដែលចង់បានសេរី គីឡូ ណា 20000លេង1 3គីឡូអាណាមានលុយទិញគាត់ដើរមើលចែកដល់ រ៉េន1គីឡូ20000 ហ្នឹងហើយ1គីឡូ20000 ធ្វើម៉ាល់ដង គាត់ហ្នឹងណាហើយទិញប្រហែល ទិញអីមកមើលតើនេះមិនមកទិញទេអត់មានលុយទិញទេមកមើលទេ ថ្លៃពេក តែวันនេះ ល្អហ្នឹងនេះថ្លៃល្អនេះ ចាក់សសងលើលទ្ធភាពទិញប៉ុណ្ណាឯងអត់មានលុយ សមត្ថភាពប៉ុណ្ណា បាននេះ ប៉ុណ្ណេះ មានមកកោកជ្រុះចោល ក្នុងផ្ទះធំធំលើដើមនេះអត់មានលុយទិញទេ អានេះ1គីឡូ500គីឡូដែរផ្លែក្តុបជ្រុះចោលនេះសុខភាពអត់មានទេប៉ុណ្ណេះ អប៉ុណ្ណឹងចាប់ដល់ ចាប់ឡា ណាបងយកនោះញ៉ា គេធ្វើអ្នកត្រូឲ្យមើលទេណាតែទៅគេទៅតរ៉េនសំណាងជាងយើងយើងចាស់ទៅអត់មានត្រូតែគេតរ៉េនចាស់ទៅគេមានអ្នកត្រូឲ្យបើខ្លាញ់អីយ៉ាងហ្នឹង ណាបងអឿនត្រាបាត់ អឿនដល់មើល បងអូដល់ចង់បង អត់មានអាខ្ញុំហូបតែឯងហូបខ្ញុំកាន់តែឯងទៅ ឯងចាប់ដល់ ណាកាន់តែឯងណាហូបតែឯងផ្លែអីនេះគេហៅផ្លែភ្ញៀវ ផ្លែឡង នេះគេហៅផ្លែភ្ញៀវមែន តាមុននោះ ភ្ញៀវនេះក៏ចិត្តល្អមែនបងនេះកាមេរ៉ានេះមើលភ្ញៀវ ផ្លែឡងអានោះផ្លែផ្លែឡងនោះផ្លែឡងពុក ភ្ញៀវអានេះផ្លែរសជាតិវាមិន ក ចត់ណា ផ្អែម ទីមើលមិនដឹងទុំមិនទុំ មើលផ្លែនេះ ទីមើល នេះចេះ យឹតឈឹងមកក្នុងនេះ អានេះ ផ្លែ នេះអានេះ នេះផ្លែច្រើនណាស់ទេ ភ្ញៀវភ្ញៀវនេះដាំទៅវានេះអត់ណា ពុកទៅ វាដាំទៅវាពិបាក អូ ពេលអាចអាចទួគេនៅដាំ ផ្លែកអីយ៉ា កំងគេទេ បុកផ្លែវិញ គួរអង្គគូតឯងក៏ផ្លែនោះនោះ ដល់លើក្បាលនេះក៏ផ្លែទៀតហើយច្រើនទេ ច្រើនមែននោះរស់ស៊ីអីបានផ្លែផ្ដេស អូយ រស់ស៊ីផ្លែអីបានផ្លែផ្ដេសមើលធំធំល្អនេះអូស្អាតអែមគីឡូ1គីឡូម៉ាន នេះ អញ្ចេះសមិនមើលធ្វើទុក អូផ្លែយ៉ាងទុំទៅនេះ ទុំហ្នឹង ទុំហើយទុំហើយណា ដាក់មើលមើល ទៀតទុំ ញ៉ាំតែណា ស៊ូមតែមដែរនោះទេមួនទេមួន តែមិនជូរនេះលើនេះ នោះស៊ូមយកទេមួន ទៅកោក ណាវទីមិនសំមេឃអត់បាន លើខាងនោះម្ដង ទីមុន នេះមានដែរ ភ្ញៀវក៏មាន ឡប់ហ៎ទៅកោកដែរនេះ ផ្លែឡងនេះ ក្នុងហើយអូអូយ៉ា ធ្វើរុកហ្នឹង អូដូច ផ្លែឡង មើលចេះទៅដូចតែនៅក្នុង ក្នុងអីក្នុងរឿង រឿងចឹងកាមេរ៉ាវានឹងល្អ បងឆាន បែបនេះបង ផ្អែមណា ដែល1គីឡូម៉ាត់ 1គីឡូ3000 8000 បងដែលមានមកមានជាការផ្លែឈើចេះមានអារម្មណ៍យ៉ាងម៉េច មានអារម្មណ៍ថាក្បាយរងរាយហើយមាន ហ៎ មានអារម្មណ៍ក្បាយរងរាយហើយចេញមកពីក្នុងកុដខ្លះត្រឡំក្នុងខ្លួន នៅក្នុងខ្លួនណាអត់ទៅមានអាកាយអីទឹកសិច នេះអត់មានតាអត់មានដូចស្អុះស្អាប់នៅក្នុងនេះណា អត់មានដល់ខ្មោចទៅបាក់ភូក្បាលស្អីទេ កណាហើយយក ចេញ ប៉ុន្តែដឹងថាមានអារម្មណ៍ថាកើនអាយុថ្ងៃទៀតណា នេះគឺផ្លែមនុស្សអូមនុស្សអត់ទៅទុំមកទុំនេះមនុស្សអូក្រូច ខ្លងអាន ក្រូចពោធិ៍សាត់ក៏មានផ្លែមង្ឃុតក៏មានទុរេនក៏មានសាវម៉ាវក៏មានម្នាស់ក៏មានដែរនេះអំពៅក៏មាន បើមាន ហ្នឹងហើយ អី នេះស្កាម្នាស់ មនុស្សទុំ អានេះឆ្កាម្នាស់ឆ្កាម្នាស់បន្ទាប់មកឆ្កាអំពៅនេះឆ្កាអំពៅឆ្កាអំពៅនេះឆ្កាអំពៅហ៎នៅនេះឆ្កាទៀបបារាំងឆ្កាទៀបបារាំងនេះឆ្កាទៀបបារាំង នេះកូនគេហៅតាមតាមម៉ាញ់គេថាកូនតរេន មកថងអោបាត់ហើយបងទុំបងទុំទៅសូនមិនថងតខែ6បងទុំឬក៏ថាឆ្ងាញ់ទៅសាច់ក្មួយទៅ និយាយបកទៀតបារាំងក្នុងបកអីមុខទៀត អត់ហើយអត់ហើយបានអត់បាននេះទេចូលទៅចកាតែបានហូបអីតរេនមិនមកទិញទេមកដើមមើលតរេននេះ ហើយតើមើលតារ៉េន ដើមមើលតរេនណាទៅក្រោយស្រួលមកទិញ តា មានអារម្មណ៍ម៉េចបង គ្រាន់តរេនមួយសំ